បាទជម្រាបសួរពុកម៉ែបងប្អូនគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរបងប្អូនគ្នាមានបានយកនៅតម្រុយឆ្នោតថ្ងៃថ្មីមកធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនគ្នាសម្រាប់ធ្វើការផ្សងសំណាងទៀតហើយចុះពុកម៉ែបងប្អូនគ្នាមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនយើងទាំងគ្នាកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងបងប្អូនគ្នាលេខថ្ងៃនេះយើងចូលត្រង់ណាបងប្អូនគ្នាចូលត្រង់ហើយខ្ញុំបានផ្ទៀងផ្ទាត់លទ្ធផលឲ្យទេពុកម៉ែបងប្អូនគ្នាដោយសារ admin អវលដាក់មកយូរសិន admin បញ្ញាប់ណាបងប្អូនគ្នាអញ្ចឹង admin បញ្ជាក់បងប្អូននេះតម្រុយថ្ងៃចាស់គឺខ្ញុំបានឲ្យបងប្អូនអូ6អូ9ហ្នឹងហើយអូ6អូ9ហើយសម្រាប់លេខត្រីគឺខ្ញុំឲ្យ63 65 95 37បើលេខខ្ញុំឲ្យ3 31អញ្ចឹងដែលលេខដែលយើងចូលបងប្អូនចូលត្រង់63ហើយយើងចូល97អូបងប្អូនហើយ30គឺយើងអត់ត្រូវទេព្រោះខ្ញុំឲ្យ37ចេញ33 30គុតហ្នឹងហើយតោះហើយឥឡូវយើងកុំឲ្យខាត់ពេកបងប្អូនយើងចូលទៅតម្រុយថ្ងៃថ្មីតែម្ដងសម្រាប់ថ្ងៃទី26ណាបងប្អូនតែមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃចុច like ចុចជាវឲ្យ admin ម្នាក់មួយម្នាក់មួយផងបងប្អូនគ្នាសម្រាប់ជាការលើកទឹកចិត្តណាតម្រុយ admin អត់មានការលក់បង់លុយបង់សេវាអីទេប៉ុន្តែខ្ញុំសុំមកវិញបងប្អូនគ្នាគ្រាន់តែជួយចុចមេដៃឡើងលើទៅជាការស្រេចហើយតោះអញ្ចឹងយើងចូលថ្ងៃទី26តែម្ដងសម្រាប់ខ្ទង់អូសបងប្អូនគ្នាថ្ងៃនេះផងដែរគឺយើងអូសខ្ទង់30ថ្ងៃនេះខ្ញុំលេខ30 30 20ពុកម៉ែបងប្អូនគ្នា30 20ទេហ្នឹងហើយប៉ុស្តិ៍យើងលេងហូ A B C D ណាបងប្អូនគ្នាបើសិនជាលេងម៉ោង4អត់ត្រូវខ្ញុំតដល់ម៉ោង6ដូចគ្នា30យើងមាន30 34 34 39ហើយតកតងនឹងខ្ទង់20បងប្អូនគ្នាយើងមាន20អើអើយលេខយស្រ័យបងប្អូនគ្នាយើងដឹងហើយ20មិនអូស20ទេជាស្រ័យបងប្អូនគ្នាដឹងហើយគឺយើងអូស8បងប្អូនគ្នាហ្នឹងហើយចាប់ហ្មង20ចាំចាំរងវិញបងប្អូនគ្នាតោះអញ្ចឹង8យើងមាន89ហើយក្របបន្តទៀតបងប្អូនគ្នាយើងមាន24ហ្នឹងហើយទឹកលេខដល់ដូចបងប្អូនគ្នាខ្ញុំដូរតែក្របអូសបន្តិចទេហើយសម្រាប់លេខបងប្អូនគ្នាចាក់ត្រង់គុណត្រឡប់ហើយបងប្អូនគ្នារងតិចតិចណាស្លាញ់លេខណារងលេខហ្នឹងទៅហើយប៉ុស្តិ៍យើងលេងហៅ ABCD ដូចគ្នាតោះលេខចូល3លេខវិញម្ដងទៅដល់3លេខយើងមានអឺ9 24អញ្ចឹងពុកម៉ែបងប្អូនគ្នាអាចលេងបានណាបងប្អូនគ្នាអញ្ចឹងតើតោះនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេចំពោះពុកម៉ែបងប្អូនគ្នាសុខភាពល្អសំណាងល្អហេងហេត្រូវត្រូវចាំចាំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ។